បាទអញពូឲ្យមកយកបន្តិចក៏អត់ព្រមមកយកហើយតាក់ស៊ីអញ្ចឹងដែរសុំមកជូនទៅផ្ទះបន្តិចខុសគ្នាតែបន្តិចអត់ព្រមជូនតែឥឡូវឯងវិញពេញផ្លូវបណ្ដោយនេះមិនដឹងទៅណាទៅណីទេអត់ស្គាល់ពេញផងអើយអូមានអាទេទូរស័ព្ទទៅរកពូហ្នឹងអើយអាឡូពូ អើដល់ណាដល់ណីហើយហ្នឹង បាទនេះឡានយកខ្ញុំមកតម្លាក់ចោលកន្លែងណាខ្ញុំអត់ដឹងទេនេះហើយហើយខ្ញុំធ្វើម៉េច ហើយហៅកង់3គេជិះមកអញ្ចឹង អូជីកង់3ទៅប្រាប់គេថាទៅណា ប្រាប់ពូកង់3ថាមកឈុកវ៉ា2 អូបាទបាទអត់អីជាមួយខ្ញុំរកកង់3បានជាមួយខ្ញុំប្រាប់គាត់ថាទៅឈូកវ៉ា2អញ្ចឹងហ៎ អើប្រាប់គេតែប៉ុណ្្នឹងទៅគេស្គាល់ហើយ បាទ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 ហ្នឹងហើយពូអត់អីបាទអរគុណច្រើនអឺឈូកវ៉ា2នៅណាទេអាកង់3នំនេះមានទេនេះអូអូនៅនោះមានមួយមុំអឺបងអីកង់3ទៅនេះអត់អូយស្អាតមែនគឺកង់សានៅហើយឈួតទេទៅសួរគេមានសង្សារនៅហ្នឹងមិននៅស្រុកឯងណាអានេះចេះទៅរនឹកឃើញអូខ្ញុំចង់សួរថាកង់3ចាឯងទៅនេះអត់ ទៅណែតាចង់ទៅណា ទៅឈុកវ៉ា2ចា អូឈុងវ៉ាពីស្គាល់តាមកឡើងមក ទៅកន្លែងហ្នឹងយកហ្មងចា អូបើពួកឯងទៅត្រឹមហ្នឹងអស់តែ4000ទេវានៅចិត្តដែរហ៎ 1000បានអត់ចាខ្ញុំជិះឡានមកមិញអស់លុយលីងសល់តែ1000ទេនៅនឹងខ្លួន 1000 តាលុ ចង់បីពីណាគេដឹង1000ពូ sorry ពួកឯង sorry ជឿផ្លែងទៀតនេះខ្ញុំចូលចិត្តតា អត់បានកំ pl ែងទេចាខ្ញុំនិយាយមែនណាខ្ញុំចុះពីឡានមិញអស់លុយអាលីងឥឡូវចេះចាឯងដឹកខ្ញុំពីហ្នឹងទៅយក1000សិនហើយចាំជូនខ្ញុំទៅដល់ផ្ទះពូខ្ញុំចាំយកគ្រប់4000ទៅបានអត់ អូអត់ទេជួបច្រើនហើយ អុយជួបជួបអីគេចា អាសេរីអញ្ចឹងភាគច្រើនជីហើយទៅដល់ប្រូចមិនទាន់ដល់កន្លែងផងវារត់ចុះបាត់ អូខ្ញុំធានាទៅអត់ធ្វើអញ្ចឹងទេទៅដឹកខ្ញុំទៅដល់ផ្ទះពូខ្ញុំចាំយកលុយថែមឲ្យខ្ញុំ អូអត់ទេអត់ទេអត់ទេ អើចាដឹកខ្ញុំតិចទៅអីខ្ញុំអត់ស្គាល់ផង អត់ទេ ខ្ញុំអត់ស្គាល់ផ្លូវទៅផងហ្នឹងមកចាអាដឹកខ្ញុំមិនទៅផ្ទះបានហឹមចប់ហើយចាអត់ជូនទៅខ្ញុំទៅណាទេនេះបើខ្ញុំអត់ស្គាល់ផងហើយពូខ្ញុំឲ្យជិះកង់3ទៅចប់ហើយអូយនឹងផ្លូវណាផ្លូវនៅទៀតនេះឲ្យជូនទៅសិនទេចាំទៅយកលុយពីពូក៏មិនព្រមដែរ អាសេរីជីទៅដល់ផ្ទះចាំឲ្យលុយអញ្ចឹងនេះជួបអស់ហើយអត់ដល់ពេលកណ្ដាលផ្លូវវាលោតចុះបាត់នេះពូនេះដូចមានទូរស័ព្ទទំនើបដែរតានេះហៅគាត់មកវិញសិនអេពូ បាទ មកនេះវិញសិន អូបាទចា មានទូរស័ព្ទតាអី ទូទូរស័ព្ទ ទូរស័ព្ទ អូអាទូរស័ព្ទអញ្ចឹងមានតាមានតា មកយកមកនេះមើល យកទូរស័ព្ទខ្ញុំ អឺនិយាយអញ្ចឹងពួកឯងស្គាល់អេបតាក់ស៊ីតាដាអត់ អាហ្នឹងអីគេចា អាហ្នឹងអេបតាក់ស៊ីបើចុះឈ្មោះឥឡូវពួកឯងជិះពីហ្នឹងទៅឈុកវ៉ាពីអត់អស់លុយទេ អូមែន ហ្នឹងហើយ ចុះចាឯងចេះភ្ជាប់អត់ ចេះតា អញ្ចឹងបើខ្ញុំបើខ្ញុំបើខ្ញុំភ្ជាប់ទៅខ្ញុំជិះទៅផ្ទះពូខ្ញុំនៅជុកវ៉ា2អត់អស់លុយមែន ហ្នឹងហើយ អូចាជួយភ្ជាប់ឲ្យខ្ញុំតិចមកអញ្ចឹង ដំបូងឡើយពួកឯងចូលក្នុង Play Store ហើយវាយពាក្យថាតាដាតាក់ស៊ីនេះអេតាដាតាក់ស៊ីនេះពណ៌លឿងហើយមកពួកឯងចុច install មកនៅពេល download ពេញពួកឯងចុចពាក្យថា open មកអញ្ចឹងយើងចូលមកក្នុងអេតាដាហើយដល់ពេល load មកបែបនេះពួកឯងចុចខាងលើគេបន្ទាប់មកចុចរើសភាសាខ្មែរត្រង់ប្រអប់ខាងលើពួកឯងដាក់លេខទូរស័ព្ទពួកឯងមកហើយមកផ្ញើសារដើម្បីយកលេខកូដពីក្រុមហ៊ុននេះឥឡូវក្រុមហ៊ុនគេផ្ញើសារលេខកូដមកហើយលេខ6ខ្ទង់ហើយមកពួកឯងវាលេខកូដនឹងទៅចូលទៅហើយយើងចុចពាក្យថាបន្តមកដល់កន្លែងនេះគេឲ្យពួកឯងដាក់ឈ្មោះ បាទ ដាក់ឈ្មោះពិតក៏បានដាក់ឈ្មោះលេងសើចក៏បានដែរ OK បាទបាទ ហើយមកអូសចុះក្រោម បាទ នេះគេឲ្យយើងរើសភេទពួកឯងភេទប្រុសអញ្ចឹងដាក់ប្រុសទៅ បាទបាទ ហ្នឹងហើយនេះពូកន្លែងនេះសំខាន់បំផុតបើអត់បញ្ចូលលេខកូដនេះទេអត់បានបញ្ចុះតម្លៃ4000ទេ អូមានលេខកូដមានអីគេខ្លះនោះ ចាមានអក្សរ C W Y R C N អូអាហ្នឹងបើយើងបើបញ្ចូលលេខកូដហ្នឹងទៅគឺបានបានបញ្ចុះតម្លៃ4000ហ្មង ហ្នឹងហើយពូហ្នឹងហើយ អូបាទបាទហើយធ្វើទៅទៀតទៅ ហើយមកយើងចុចចុះឈ្មោះបន្ទាប់មកវានឹងលោតពាក្យថាស្នើសុំការអនុញ្ញាតអញ្ចឹងមកចុចពាក្យថាយល់ព្រមចុចតាមសញ្ញាព្រួយហ្នឹងមកហើយពូចុចតាមសញ្ញាព្រួយបន្តទៀតមក បាទ អញ្ចឹងមកដល់ចំណុចនេះមានន័យថាយើងចុះឈ្មោះប្រើប្រាស់បានជោគជ័យ100%ហើយឥឡូវយើងចុចមកមើល promotion បញ្ចុះតម្លៃ4000នេះពូ promotion ជិះ free 4000 អូអញ្ចឹងបើខ្ញុំចុចទៅគឺជិះបាន free ហ្មង ហ្នឹងហើយពូមកចាំខ្ញុំជូនទៅ អូបាទបាទអរគុណច្រើនហើយចាដែលបានជួយខ្ញុំបើអត់មានចាឯងជួយខ្ញុំមិនដឹងទៅផ្ទះពូខ្ញុំមិនទេនេះសល់លុយតែ1000គាត់ អីទេរឿងណាដែលយើងជួយគ្នាបានចេះជួយ អូចាឯងស្អាតហើយចិត្តល្អទៀតមួយច្រើនណាស់នេះ ពូសំនេះពូដល់ហើយធុកអាពីរ អត់ដល់ហើយចា ហ្នឹងហើយពូ អូហើយអស់ហ្មង នេះពូឲ្យមើលនេះនេះឃើញអត់អត់អស់លុយទេ អូ អូអត់អស់លុយមែន ចុះអរគុណច្រើនណាស់ណាចែ ចា ខំជូនខ្ញុំមកអូចែអើយចែ ចាពូភ្លេចបានមែន អា promotion ហ្នឹងជិះបានប៉ុន្មានដងហើយជិះទៅណាបានខ្លះទេចែ មិនសួរច្រើនពេកក្រុមហ៊ុនមិនទាន់ជួលឲ្យនិយាយផងក្រុមហ៊ុនមិនទាន់ជួលឲ្យនិយាយផង អរគុណអញ្ចឹង សម្បត្តិតែក៏ប៉ិតដែរចង់និយាយច្រើនដែរតែក្រុមហ៊ុនអត់ទាន់ជួលឲ្យនិយាយអញ្ចឹងរបស់ free មានតែប៉ុណ្្នឹងឯង អរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់អញ្ចឹងចំពោះបងប្អូនដែលចុះឈ្មោះប្រើប្រាស់ថ្មីកុំភ្លេចចុចលេខកូដ promotion នេះដើម្បីទទួលបាន promotion ជិះកង់3 free ជាច្រើននៅក្នុង app តាក់ស៊ីក្រុមហ៊ុន Tada អរគុណច្រើន។